លោកអ្នកកំពុងស្តាប់ SBS ខ្មែរនៅក្នុងពេលដែលរដ្ឋ New Save និងរដ្ឋ Victoria កំពុងតែដំណើរការទៅមុខនៅផ្នែកការចាក់ចែងពីការបាត់កតុបរបស់ពួកគេអ្នកជំនាញព្រមៀនថាស្លាកស្នាមសុខភាពផ្លូវចិត្តដែលបានសល់ຕົកដោយជំងឺរាតត្បាតនេះអាចធំជាងការរំពឹងຕົកមនុស្សមួយចំនួនដែលធ្លាប់ជួបនៅគ្រូអសានសុខភាពអន្តរជាតិពីមុនមកកំពុងព្រមៀនអំពីការថប់បារម្ភ ក្រៅជំងឺរៀបត្បាតតែអាចមានរយៈពេលរាប់ឆ្នាំដោយដែលលើកឡើងនៅក្នុងរបាយការណ៍នេះនៅពេលដែលជំងឺសាបានផ្ទុះឡើងនៅទីក្រុងហុងកុងវាបានវិលមុខយ៉ាងខ្លាំងនិងយ៉ាងលឿនករណីមួយបានកើតឡើងនៅខែកុម្ភៈឆ្នាំ2003គឺជាបុគ្គលិកមុនទីពេទ្យម្នាក់មកពីប្រទេសចិនដែលព្យាបាលអ្នកជំងឺសានៅទីក្រុងខ្វាងចូវលោកបានមកដល់ទីក្រុងហុងកុងដើម្បីចូលរួមពិធីមង្គលការគ្រួសារមួយ អ្វីបើមានអារម្មណ៍ថាມັນសូវស្រួលខ្លួនក៏ដោយលោកបានទៅសួរសុខទុក្ខក្រុមគ្រួសារហើយបានធ្វើដំណើរជុំវិញตำบลដែលមានប្រជាជនរស់នៅច្រើនកកដែលធ្វើឲ្យឆ្លងរាលដាលមេរោគនេះដល់មនុស្សរាប់រយនាក់ក្នុងរយៈពេល3ខែបន្ទាប់ករណីឆ្លងជាង1750ករណីត្រូវបានកំណត់ឡើងហើយមនុស្ស7300នាក់បានស្លាប់ដោយសារតែជំងឺនេះ ធ្វើឲ្យអត្រាស្លាប់នៃជំងឺសានៅទីក្រុងហុងកុងឈានដល់17%មន្ទីរពេទ្យ Princess Margaret Hospital បានក្លាយទៅជាកន្លែងសម្រាប់ព្យាបាលជំងឺសាហើយការនោះវិជ្ជបណ្ឌិត Lily Chu គឺជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលនេះលោកស្រីនិយាយថានៅត្រង់ចំណុចខ្ពស់បំផុតមន្ទីរពេទ្យបានទទួលអ្នកជំងឺរហូតដល់ទៅ100នាក់ក្នុងមួយថ្ងៃ ដោយមានចំនួនក្រេក្នុងបន្ទប់ ICU បានកើតឡើង3ដងក្នុងសប្តាហ៍ដំពង Everything happened very fast ។ហើយយីវៃក្របយ៉ាងបានកើតឡើងយ៉ាងរហ័សពិតដូចជារលកយក្សស៊ូណាមីអីចឹងយើងមិនធ្លាប់បានជួបប្រទេសនឹងការវាយប្រហារដ៏ធំនៃជំងឺឆ្លងដ៏សាហាវបែបនេះនោះទេ។បុគ្គលិកបានធ្វើការ24ម៉ោងអ្នកខ្លះរាប់អាទិត្យទៅបានត្រឡប់ទៅផ្ទះវិញម្ដង។ សុខភាពផ្លូវចិត្តរបស់ពួកគេបានក្លាយទៅជាកង្វល់ចម្បងមួយសម្រាប់វិចិត្របណ្ឌិតលីលីឈូលោកស្រីបានរៀបចំកន្លែងស្ណាក់នៅសម្រាប់បុគ្គលិកដែលមានហានិភ័យក្នុងការឆ្លងជំងឺនេះហើយលោកស្រីក៏បានរៀបចំគ្រឿងទេសដើម្បីបញ្ជូនទៅឲ្យក្រុមគ្រួសាររបស់ពួកគេនិងមានកาวิធីគ្រប់គ្រងសុខភាពផ្លូវចិត្តសម្រាប់អ្នកដែលធ្វើការនៅជួមមុខ ដើម្បីធ្វើឲ្យពួកគេមានអារម្មណ៍ថាពួកគេមិនចាំបាច់មានអារម្មណ៍ឯកោទេមានអារម្មណ៍ថាត្រូវប្រាច់ខ្លួនឯងចេញឆ្ងាយពីគេនោះទេពួកគេមិនត្រូវបានគេទុកចោលឲ្យនៅជួមុខដើម្បីតែប្រយុទ្ធតតាំងឲ្យក៏ស្លាប់នោះទេការស្រាវជ្រាវបកត្រឡប់ក្រោយវិញមួយចំនួនបានរកឃើញថាជាង10%នៃអ្នកដែលបានធ្វើការនៅក្នុងពេលដែលផ្ដុះឡើងនៃជំនួញសាឬអ្នកដែលបានរងផលប៉ះពាល់ដោយសារតែជំនឿនេះ បានបង្ហាញអំពីរោគសញ្ញានៃជំងឺ stress ក្រោយប៉ះទង្គិចផ្លូវចិត្តឬហៅថា PTSD អ្នកជំនាញសុខភាពផ្លូវចិត្តនិយាយថាជំងឺ COVID-19 គឺសាហាវជាងនេះទៅទៀតសាស្ត្រាចារ្យ Richard Brian គឺជានាយក clinic ជំងឺ stress នៅសាកលវិទ្យាល័យ New Sauvel លោកនិយាយថារយៈពេលយូរក្នុងការឆ្លងរៀតបាតនៃជំងឺ COVID រួមជាមួយនឹងការបិទគប់ lockdown ម្ដងហើយម្ដងទៀត នឹងភាពតានតឹងផ្នែកហេរញ្ញវត្ថុមានន័យថាចំនួនអ្នកដែលមានបញ្ហាសុខភាពផ្លូវចិត្តនឹងកាន់តែរីករាលដាលច្រើនឡើងប្រសិនបើយើងក្រឡេកមើលប្រទេសដែលនាំមុខប្រទេសអូស្ត្រាលីតក្កតងទៅនឹងការចាក់វ៉ាក់សាំងនិងការបន្ធូរបន្ថយការរឹតបន្ទឹង សព្វថ្ងៃតែនៅទីនោះយើងឃើញថាមានការថប់បារម្ភ anxiety និងជំងឺធ្លាក់ទឹកចិត្ត depression ជំងឺអိုက်កោគឺពិតជាការឡើងដោយគ្នានឹងអត្រាធ្វើខ្ៀវដែរអ្នករកនៅទីក្រុងមែលប៊នអាណេគឺលោក Spiros Vasilakis ប្រឈមជាមួយនឹងការថប់បារម្ភរាល់ពេលដែលលោកស្ដាប់ឮនៅទួលលេខករណីឆ្លងប្រចាំថ្ងៃ ផ្លូវចិត្តវាពិតជាទាញអ្នកមកវិញវាជាការប៉ះទង្គិចផ្លូវចិត្តវាជាការប៉ះទង្គិចផ្លូវចិត្តដែលមិនត្រឹមតែមិនបោះបង់អ្នកតែប្រណោះនោះទេតួអ្នកព្យាយាមឈ្ពោះទៅមុខតែអ្នកមិនអាចធ្វើបាននោះទេលោកបានបាត់បង់ម្ដាយរបស់លោកដោយសារតែ COVID កាលពីខែកក្កដាឆ្នាំមុននៅពេលដែលមេរោគនេះបានជៀតចូលទៅក្នុងមណ្ឌលមើលថែទាំនៅសិង្ហុមរបស់គាត់ ប៉ុន្មានសប្តាហ៍ក្រោយមករូបលោកក៏បានឆ្លងជំងឺកូវីដផងដែររួមទាំងប្រពន្ធនិងបូនស្រីរបស់លោកឥឡូវនេះពួកគេទាំងអគ្នីបន្តរស់នៅជាមួយនឹងផលប៉ះពាល់សុខភាពហើយនឹងការប៉ះទង្គិចដែលសារតែโรงផលប៉ះពាល់ពីកូវីដមានចរន្តកម្រិត Mentally though កੰណផ្នែកផ្លូវចិត្តក៏បានធ្វើឲ្យខ្ញុំចុកខ្សោយខ្ញុំបានព្យាយាមត្រឡប់ទៅធ្វើការវិញប៉ុន្តែផ្លូវចិត្តរបស់ខ្ញុំគឺมันបានចូលរួមជាមួយខ្ញុំឲ្យបានពុតប្រកបនោះទេ វិជ្ជបណ្ឌិតពីនិតជំងឺទូទៅម្នាក់នៅទីក្រុង Melburn Dr Stacey Harris មានប្រសាសន៍ថានៅមុនពេល Covid នគស្រីមានអ្នកជំងឺមួយក្តាប់តូចតែបំណោះដែលស្វែងរកជំនួយពីស ுக ភាពផ្លូវចិត្តជារឿងរាល់សប្តាហ៍ប៉ុន្តែឥឡូវនេះគស្រីនិយាយថាវាស្ទើរតែមាននៅរឿងរាល់ការណាត់ជួបទៅហើយ ខ្ញុំមិនអាចបញ្ជូននរណាម្នាក់ឲ្យទៅរកពេទ្យចិត្តសាស្រ្តឯកជនបានទេពួកគេពិចារណាបានបដិការណាត់ជួបរបស់ពួកគេអស់ទៅហើយដូច្នេះមនុស្សទាំងអស់នោះដែលពិតជាស្ថិតនៅដល់ដែនកំណត់ទៅហើយនោះពួកគេត្រូវតែទៅមន្ទីរពេទ្យ ការយល់ដឹងពី ABS បង្ហាញថាជនជាតិអូស្ត្រាលីម្នាក់ក្នុងចំណោម5%កំពុងតែរៀកាអំពីគម្រិតនៃជំងឺផ្លូវចិត្តខ្ពស់ឬក៏ខ្ពស់ខ្លាំងដែលតែកតងទៅនឹងរោគរាតត្បាតនេះនៅអែររ៉តវិទូរីាតួលេខគឺខ្ពស់ជាងនេះទៅទៀតដោយមានប្រជាជនប្រមាណ27%កំពុងតែតស៊ូសម្រភពខ្លួនទៅនឹងបញ្ហានេះការស្ទង់មតិពីពេលថ្មីៗដោយ ABS បង្ហាញថា ការកើនឡើងខ្លាំងនៃទួលលេខឆ្លងកូវីដម្ដងម្ដងនាំឲ្យមានផលប៉ះពាល់ដល់សុខភាពផ្លូវចិត្តកាន់តែខ្លាំងដោយការផ្ទុះឡើងនៅរដ្ឋ Victoria នេះពេលថ្មីៗនេះនាំឲ្យមានមនុស្សស្ទើរតែមួយភាគ៣រី eka អំពីអារម្មណ៍ដែលតាក់ទងទៅនឹងការធ្លាក់ទឹកចិត្តនិងការថប់បារម្ភអ្នកដែលរងផលប៉ះពាល់ច្រើនជាងគេនោះគឺជាស្ត្រីដែលមាន23% ប្រជាជនខ្មែរៗមាន30%និងអ្នកដែលមានស្ថានភាពសុខភាពផ្លូវចិត្តពីមុនមាន48%វិជ្ជបណ្ឌិត Stacy Harris មានប្រសាសន៍ថានៅក្នុងបົດពិស័យរបស់លោកស្រីផលប៉ះពាល់សុខភាពផ្លូវចិត្តរបស់ virus មិនបានថយចុះទៅវិញនោះទេនៅពេលដែលចំនួនករណីឆ្លងថយចុះ things sort of got back to normal in january 5 how ai vai ha do che ban vel tra lop mok thomada veing neu khae mekara rue ko khae kamphea pantai khnyom neu tae chuom neak chngu dai man ban totoul chmnuoy ka pi chnam mun neu pel bat ktop hauy nigei tha khnyom dang tha vie neu pi krau ka pat pantai khnyom pat che rong kru khnyom pat che rong kru tang pi chnam mun neu knong ka bat ktop hauy noh neu tae ban to neak chmnieng sokkhapheap ផ <mí> ្លូវចិត្តជាកោថាប្រជាជនអូស្ត្រាលីមួយចំណែកធំគួសសម្នឹងបានសល់ຕົកនៅរោគផ្លូវចិត្តបន្ទាប់ពីរងផលប៉ះពាល់ពីជំងឺកូវីដដោយអ្នកខ្លះធ្វើការប៉ាន់ស្មានថានឹងកើនឡើងដល់ទៅ20%លោកសាស្រ្តាចារ្យ Richard Brian មានប្រសាសន៍ថាអូស្ត្រាលីទទួលបាននៅអធិបាយយ៍ពីការសង្កេតមើលលើបົດពិសាលរបស់ប្រទេសនានា ដោយជាចក្រភពអង់គ្លេសដែលកំពុងតែធ្វើការវិដំឡៃបន្ថែមអំពីស្លាកស្នាមសុខភាពផ្លូវចិត្តដោយសារតែโรករាតត្បាតនេះមនុស្សម្នាក់ក្នុងចំណោម4នាក់នៅតែរាយការណ៍ថាមានភាពឯកោហើយវានឹងនៅតែជាបញ្ហាមួយពីព្រោះថាមនុស្សមន ೀಯ នឹងមិនត្រឡប់ទៅរបកជីវិតដែលពួកគេមានការពីមុនមានខូវីដនោះទេ មាននៅតែមានការអនុវត្តការរត់បន្ទឹងជាច្រើនគម្រោងការរបស់មនុស្សជាច្រើនត្រូវខកខានសាលារៀនសកលវិទ្យាល័យមុខអាជីពតំណាក់តំណងទាំងអស់នេះនឹងមិនត្រឡប់មកដូចដើមវិញក្នុងពេលមួយយុបនោះទេលោកនាយកនិយាយទៀតថាមនុស្សជំនាញត្រូវតែរៀនជំនាញថ្មីនិងយន្តការថ្មីថ្មីដើម្បីទប់ទល់ទៅនឹងស្ថានភាពទាំងនេះ សាកលវិទ្យាល័យ New South Wales សហការជាមួយនឹងអង្គការសុខភាពពិភពលោកបានបងកើតនូវកម្មវិធីព្យាបាលសុខភាពផ្លូវចិត្តថ្មីមួយដែលមានវគ្គជួបប្រជុំតាមវីដេអូជាមួយនឹងក្រុមអ្នកចិត្តសាស្រ្ត clinic ដែលគ្របដណ្ដប់លើជំនាញមួយចំនួនដើម្បីគ្រប់គ្រងភាពតានតឹងនិងកង្វល់ដែលបណ្ដាលមកពីโรคរាតត្បាតនេះ វិធីសាស្ត្រនេះគឺផ្ដោតលើការបង្កើនអារម្មណ៍ដោយការសាកល្បងបង្ហាញពីផលិតផលវិទ្យាសាស្ត្រសម្រាប់ការធ្វើឲ្យប្រសើរឡើងនៃសុខភាពផ្លូវចិត្ត។លោកសាស្ត្រាចារ្យ Brian និយាយថាឥឡូវនេះគឺជាពេលវេលាដើម្បីបង្កើននូវការវិទ្យាសាស្ត្រសុខភាពផ្លូវចិត្តប្រកបដោយនិរន្តរភាពនិងអាចស្វែងរកបានដើម្បីធានាថាប្រទេសអូស្ត្រាលីមានផែនទីសុខភាពផ្លូវចិត្តដើម្បីបង្ការផ្លូវចាក់ចិញ្ចីពីជំងឺ COVID ។ ជ <seks> ា2របាយការណ៍នេះចងក្រងឡើងដោយ App B Dimham សម្រាប់ SBS News ហើយប្រាយសម្រួលសម្រាប់ការផ្សាយរបស់ SBS ខ្មែរដោយនាងខ្ញុំហៃសុផារ៉ានីចូលចិត្តអ្វីដែលអ្នកស្ដាប់នេះទេ Subscribe SBS ខ្មែរនៅលើ Podcast Player ដែលលោកអ្នកចូលចិត្ត